ហើយនិយាយពីឆ្នាំរកាបើមនុស្សអ្នកកើតឆ្នាំរកាមកជីវិតបងប្អូនមិនដែលទទួលបានភាពកក់ក្ដៅមិនដែលទទួលបានការស្រឡាញ់មិនដែលទទួលបានការយកចិត្តទុកដាក់ពីបុគ្គលណាមួយនោះឡើយខ្វះគ្រប់បែបយ៉ាងខ្វះភាពកក់ក្ដៅខ្វះការយកចិត្តទុកដាក់ខ្វះការខ្វល់ខ្វាយមិនជីវិតអត់ដែលអត់ដែលមានទេចឹងបានអ្នកកើតឆ្នាំរកាចាញ់ទៅបោកគេដោយសារអីដោយសារអញមិនដែលមានភាពកក់ក្ដៅផងអញមិនដែលទទួលបានការស្រឡាញ់ពិតផងអញមិនដែលបានការថ្នាក់ថ្នមពិតផងចឹងខ្វះហើយខ្វះវាចង់បានមនុស្សតែខ្វះចង់បានឯងបងប្អូនតែខ្វះចង់បានចង់បានភាពកក់ក្ដៅគេដែរចង់បានការយកចិត្តទុកដាក់គេដែរចង់មានអ្នកស្រឡាញ់ចង់មានអ្នកថ្នាក់ថ្នមគេដែរចង់មានគ្រប់យ៉ាងប៉ុន្តែវាអត់ដែលជួបពីមុនមកវាចង់បានចឹងកាលណាយើងចង់បានប៉ុន្តែយើងអត់ដែលស្គាល់អត់ដែលបានស្គាល់ភាពកក់ក្ដៅទេអត់ដែលបានស្គាល់ការស្រឡាញ់ពិតទេអត់ដែលស្គាល់បានការថ្នាក់ថ្នមពិតទេចឹងស្រាប់តែគេមកសម្ដែងថាគេស្រឡាញ់យើងថាគេថ្នាក់ថ្នមយើងថាគេស្មោះជាមួយយើងយើងផ្ដល់នូវសេចក្តីស្មោះត្រង់ចំពោះគេវិញចង់ឲ្យមិនមែនសោះគេបោកយើងសោះហើយនេះបានយើងវាល្ងងមិនចាញ់តែបោកគេបើសារយើងមិនដែលស្គាល់រសជាតិនឹងផងហ្នឹងចឹងយើងស្មានតែរសជាតិនេះជារសជាតិបែបហ្នឹងក៏ពិតមិនមែនសោះប្រៀបបានដូចយើងមិនដែលបានទិញរបស់ប្រេនយើងដែលស្គាល់របស់ប្រេនទេអត់ដែលមានទឹកអប់ប្រេនប្រើទេចឹងយើងសងលុយទៅទិញទៅយើងស្មានតែវាប្រេនក៏ពិតវាមិនមែនប្រេនសោះអញស្មានតែអញមិនដែលស្គាល់ភាពកក់ក្ដៅផងស្មានតែកក់ក្ដៅក៏ពិតមិនមែនកក់ក្ដៅសោះអញ្ចឹងជីវិតអ្នកកាន់ចាំលកាអញ្ចឹងមិនប្រភ្លឺចាញ់បោកគេទៅដោយសារវាមិនដែលជួបវាមិនដែលមានអ្នកណាស្រឡាញ់យើងស្មោះផងមិនដែលមានអ្នកណាលួងលោមយើងផងមិនដែលមានអ្នកណាផ្ដល់ភាពកក់ក្ដៅឲ្យយើងផងហើយចាំមិនចាញ់បោកគេដោយសារគេសំដែងមកស្មានគេមានភាពកក់ក្ដៅជាមួយយើងក៏ពិតមិនមែនសោះចាំចាញ់បោកគេហ្នឹងឲ្យឈប់ថាអ្នកកើតឆ្នាំរកាល្ងងទៅមិនល្ងងទេមកពីទេវតាអយុត្តិធម៌បង្កើតគ្នាមកខ្វះអ្នកយល់ចិត្ត lonely ឯកោហើយចិត្តពេលកាលណាចាញ់បោកគេច្រើនពេកទៅបេះដូងវាខ្ទេចខ្ទាំវាខ្ទេចខ្ទាំទៅវាទៅតែប្រៀបបានដូចកែវតុកគេបោកភូបែកខ្ចីគេយកមកបិទវិញចឹងអារបស់បិទអារបស់អស់ស៊ីនវាដែលអីទៅល្អអីកាន់តែតែមិនធ្លំហ្នឹងព្រោះចឹងតែប៉ះឆេះហើយបបេះដូងវាខ្ទេចខ្ទាំមកហើយអញ្ចឹងបានថាអ្នកដែលកើតឆ្នាំរកាបើមានអ្នកស្រឡាញ់បើមានអ្នកថ្នាក់ថ្នមធ្វើការតងាប់មកឲ្យធ្វើទៅធ្វើឲ្យស៊ីលមុខក៏ស៊ីដែរឲ្យតែគេលក់អត់វាអត់ជួយគេឲ្យលះបង់ដើម្បីគេឲ្យចង់បានអានកានេះវាខំខំមកជីវិតហើយមនុស្សឆ្នាំរកាកុំរត់ញាតរត់បានទេបងហើយដាក់ចិត្តដាក់កាយលើគេហើយស្រឡាញ់គេហើយលះបង់ដើម្បីគេគ្រប់បែបយ៉ាងហើយចុងក្រោយការតបស្នងសងគុណមកអំបិលរលាយសិតកពើពួកកពើចឹងមកជីវិតអ្នកកើតឆ្នាំរកាកុំដាក់ចិត្តដាក់កាយកុំស្រឡាញ់កុំរាប់អានអ្នកណាទាំងអស់បើថាកូនចៅឲ្យឯងធ្វើទៅកុំទុកចិត្តឲ្យប្រាក់ខែឯងទៅធ្វើការទៅចប់អត់ឲ្យតែដាក់ចិត្តដាក់កាយទេហ៊ានតែដាក់ចុងក្រោយការសងគុណមកសិតកពើទាំងអស់ហើយមកជីវិតអ្នកកើតឆ្នាំរកាគ្មានអ្នកយល់ចិត្តទេមិនថាប្តីមិនថាប្រពន្ធមិនថាម៉ែមិនថាឪថាអត់តែហ្មងមកជីវិតនេះឯកោហើយដាក់ចិត្តដាក់កាយតែធ្វើរឿងនឹងមួយធ្វើឲ្យប្រកាសជាគេទៅស្អែកធ្វើឲ្យប្រកាសជាគេស្រឡាញ់អញចាំតែធ្វើគេមិនទៅស្អែកគេមិនស្រឡាញ់គេជេរថែមទៀតអញ្ចឹងសបកអញឈប់ប្រាប់អាណាទាំងអស់ឈប់ប្រាប់អាណាមកគេឌីលទៅតែនេះកើតឆ្នាំរកាធ្វើឲ្យតែប្រាប់គេទេតែអញទៅប្រាប់ទៅអីបើគ្មានអាណាគេលើកទឹកចិត្តអញផងគេឲ្យគេគេឌីលអញខ្លួនឯងខ្មេះអាបើខ្មេះខ្លាចគេឌីលជឿប្រាប់គេសុខចិត្តធ្វើទៅតាមសមាជីវទៅអញ្ចឹងអ្នកកើតឆ្នាំរកាវាជួបរឿងបែបហ្នឹងសួរឈឺចាប់អត់ឈឺចាប់បាត់ខ្ជិលបង្ហាញឲ្យគេឃើញសំដែងនេះសំដែងថាអញរឹងមាំសំដែងអញបកកែម្នាក់ម្នាក់អ្នកកើតឆ្នាំរកាសោយយះមាត់ម្នាក់ម្នាក់ថាសบายចិត្តណាសบายចិត្តណាចុងក្រោយគេមើលមកឲ្យអ្នកកើតឆ្នាំរកាអីសบายចិត្តណាអូគេអញសบายចិត្តចឹងណាអញសบายចិត្តចឹងតែពិតចិត្តឈួតតែម្នាក់ម្នាក់ចេះធ្វើរឹងមាំទៅគោហេតុអីបើអញធ្វើទុនជឿគ្មានណាគេមើលដែរចាអញធ្វើទុនធ្វើរឹងមាំទៅចិត្តឈួតហើយអ្នកកើតឆ្នាំរកាបកកែទៅគេគេធ្វើអញទៅចិត្តមិនអញភ្លឺទៅទៅទេមកវិញពឹងណាក៏មិនបានដែរចាញ់ធ្វើខ្លួនឯងទៅចិនពឹងគេមិនបានធ្វើខ្លួនឯងទៅវាហត់តទៅទៀតទៅវាហត់ហើយថ្ងៃណាងកថ្ងៃចាំគិតទៀតអញ្ចឹងអូវាអស់សេចក្តីសង្ឃឹមហើយឥឡូវកូនខ្វល់រាសីចាំឡើងឡើងអ្នកកើតឆ្នាំរកាបងប្អូនកូនក្មួយណាបាទឡើងហើយរាសីឡើងហ្នឹងចាក់អូបរីចម្រើនតែឥឡូវទៅហេងប៉ុន្តែអ្នកកើតឆ្នាំរកាឆ្នាំនេះឆុងប៉ុន្តែខ្ញុំអបអរសាទររកការឆុងហេងលកាឆុងហេងនៅក្នុងឆ្នាំ2026ប៉ុន្តែក៏កាត់ឆុងចេញសិនបានហេងចូលអាឆុងវានៅបាំងមុខអាហេងវានៅពីក្រោយអញ្ចឹងគ្រោះក្នុងលៀបគ្រោះយ៉ាងម៉េចគ្រោះយើងឆុងលៀបយ៉ាងម៉េចយើងហេងចឹងកាត់ឆុងឲ្យបាច់គ្រោះឲ្យអស់ផ្ទុះលៀបផ្ទុះសំណាងអ្នកដែលមិនទាន់ដល់គូដល់គូអ្នកដែលមិនកាក់កបគឺកាក់កបរកស៊ីមានបាត់តិចតិជុំសុខដុមរមនាចឹងអ្នកការចាំការគឺត្រូវកាត់ឆុងចឹងកាត់ឲ្យឯងហេងកាត់នឹងកាត់ទៅត្រូវបើកាត់មិនត្រូវស្មើអត់ប្រយោជន៍ដូចឈឺទៅពេទ្យពេទ្យចាក់ខាងត្រូវចឹងឲ្យឆាប់ស្លាប់ចឹងកាត់ឆុងឲ្យត្រូវការកាត់ឆុងត្រូវចំណាយពេលវេលាថវិកាហើយបើចូលចំណាយចំណាយឲ្យត្រូវចឹងបើកូនសិស្សគ្រូហាជុំខ្ញុំធានាកាត់ឲ្យត្រូវចឹងអ្នកដែលជឿលោកគ្រូហាជុំមកកាត់ឆុងមួយលោកគ្រូហាជុំអស់ខ្ញុំរវល់ណាស់មករួចទៅគ្រូអើយរវល់ណាស់តែបើរវល់យកកដាកាត់ឆុងយកឈុតបង្វាយកាត់ឆុងខ្ញុំយកទៅកាត់ខ្លួនឯងនៅផ្ទះគេមានការរៀបចំយកត្រួតជាស្រេចយកទៅជូនអ្នកនៅស្រុកគេក៏កាត់ឆុងបានតាក់ទងមកកូនសិស្សខ្ញុំខ្ញុំមានវិធីប្រាប់ឲ្យកាត់ឆុងធ្វើធ្វើម៉េចអ្នកនៅខេត្តបានមកយករបស់កាត់ឆុងខ្ញុំយកទៅកាត់គេមានវីដេអូណែនាំទៅធ្វើម៉េចយើងមានតម្បាយដើម្បីរៀបចំជូនចឹងយើងកាត់ឆុងចេញទៅយើងបានហេងយើងបានកាត់ខុសយើងបានជោគជ័យរីចម្រើនក្រោយពីកាត់ឲ្យផ្ទុះលៀបឲ្យឆ្នាំហ្នឹងបាទរាសីឡើងអញខ្វល់ណាស់អត់ខ្វល់អីទៀតបើមានហើយឈប់ខ្វល់ទៅហើយតែបានអាក្រក់ឯងឲ្យគេខ្វល់តើកាលអញខ្វល់គ្នាណាមើលមុខអញផងចាអញជិលអញធ្វើធ្វើមនុស្សអាត្មានិយមដែរមែនទេចឹងកាត់ឆុងចេញទៅហេងហើយចឹងអ្នកដែលកើតឆ្នាំរកាលេខសំណាងលេខ921ពណ៌សំណាងពណ៌ត្នោតចឹងអ្នកកើតឆ្នាំរកាខមមិនលេខ921ពណ៌សំណាងពណ៌ត្នោតហេងកាត់កប់ទាំងអស់គ្នាបងប្អូនកូនក្មួយណាបាទកាត់ឆុងឲ្យមានប្តីកាត់ឆុងឲ្យដល់គូកាត់ឆុងឲ្យអស់ចង្រៃកាត់ឆុងឲ្យលុយចូលផ្ទុះលៀបផ្ទុះសំណាងបងប្អូនកូនក្មួយខ្សែកបប៉ែហុងសុយបងប្អូនណាបាទមាន10ខ្សែទៅប្រសិទ្ធិរួចបាទទៅប្រសិទ្ធិឲ្យឡើង2អាទិត្យហើយបាទដាក់ប្រសិទ្ធិ2អាទិត្យឥឡូវបានចេញមកហើយចឹងមាន20ខ្សែចុងក្រោយចឹង ងកូនសិស្សកូនគុំគេកបងរួចហើយនៅតែអ្នកមិនទាន់កបងចឹងចង់បានអាចជឿបានណាខ្សែកប្រប៉ែពាក់ទៅឆ្នាំ2026ហេងមួយឆ្នាំហេងមួយឆ្នាំពេញឆ្នាំ2026ពាក់កាត់សុងពាក់លើករាសីពាក់នំលៀបនំសំណាងពាក់ទៅហេងផ្ទុះលៀបចឹងអ្នកដែលកើតឆ្នាំទាំងពីរ10ជោគជ័យខោសោះរោមមិនដល់កុលជាខ្សែកប្រប៉ែយកទៅពាក់ផ្ទុះលៀបផ្ទុះសំណាងខ្សែកនេះគឺខ្សែនេះហើយខ្សែមាសសិង្ហបុរីមិនល្មមមិនស្គៀបហើយហេងចឹងបងប្អូនគុំជួយយកទៅពាក់ទៅផ្ទុះលៀបខ្សែកប្រប៉ែបាទពាក់បានណាចឹងយកទៅពាក់ទៅហេងកាក់កបមាន20ខ្សែបាទចង់បានជាពាក់មកចង់បានបើជាទេព្រោះទុកឲ្យគេអ្នកចង់បានព្រោះមានតិចចឹងបងប្អូនជាខ្សែកប្រប៉ែយកទៅពាក់ហ្នឹងខ្ញុំទៅប្រសិទ្ធិចឹងខ្ញុំមកឲ្យប្រកាសឲ្យមួយថ្ងៃហ្នឹងដោយសារអីដោយសារខ្ញុំប្រសិទ្ធិអត់ទាន់រួចហើយបងប្អូនកូនក្មួយទាំងអស់គ្នាណា